มาเนี่ยไปได้ก็พอโอเค2,000 years later ស្រុកអូដុងក្នុងរាជបូរីទីឋានបារមីទឹកដីដានអនុសាធ្លាប់កំសានចិត្តញាតិមិត្តនាំមកទូស្នាតែចិត្តបែលួចប្រាថ្នាបបផាដោះក្បែរជើងភ្នំភ្នំព្រះរាជទ្រព្យនាំភពនិស័យឲ្យបានជួបស្រីសាស័ព្ទសំដីនឹងសួនវាចាផ្អែមល្ហែមត្រជាក់ជ្រាបពេញបែងដូងមុនខ្សែនេត្រាទាំងសងហាក់ចងចំណងនីស័យអូនអូដុងស្រងត្រាងត្រាយមិនព្រមប្រណីដាំទៀនស្នេហាប្របងជាអ្នកក្រក្រៃសូមគុណតាដុំយាយជ័យពុនយល់សពស្រីហើយនាងដឹងផងវត្តទេពប្រណមសំដំដួងចិត្តជួយនាំពាក្យពិតថាខ្ញុំស្មោះលើនារីអត់ធូបបន់ស្រន់សុំផ្សងក្នុងមួយជាតិនេះឲ្យខ្ញុំបានជួបនារីអូដងដួងចិត្តបងអូដុងដួងចិត្តបងអើយ